ថ្ងៃនេះជាថ្ងៃអាទិត្យហើយក៏ជាថ្ងៃ cheat day របស់ខ្ញុំដែរខ្ញុំគ្រាន់ចង់បង្ហាញសកម្មភាពថា cheat day ខ្ញុំទៅណាខ្លះខ្ញុំញ៉ាំអីខ្លះអធិស្ឋានផងបងបងសលេងខ្ញុំបងបងបងស្ដាប់អត់សូវច្បាស់ដោយសារតែខ្ញុំទៅដកថ្មិញហើយចឹងជាតិថាស្ពឹកវានៅពេញមាត់ខ្ញុំនេះឯងនេះសកម្មភាពព្រលឹមឡើងខ្ញុំមកស្តាអូវីខ្ញុំមកញ៉ាំបាយម៉ាក់ខ្ញុំអឺបងបងនៅបាត់ដបងណាអឺចង់មកញ៉ាំបាយម៉ាក់ខ្ញុំអីអាចមកញ៉ាំបានគាត់លក់នៅសាថ្មីបងអ្នកនៅសាថ្មីគាត់ស្គាល់ម៉ាក់ខ្ញុំច្បាស់ហើយម៉ាក់ខ្ញុំគាត់លក់20ឆ្នាំជាងហើយហើយអ្នកនៅសាថ្មីស្គាល់ច្បាស់ហ្មងម៉ាក់ខ្ញុំស្រីស្អាតសាថ្មីហ្មងលក់បាយស្រីស្អាតសាថ្មីបណ្ដោយអឺមិនឲ្យស្រីស្អាតមិនបងបងណាគេក៏ថាគាត់ហើយនឹងខ្ញុំគឺបងប្អូនគ្នាហ្មងសាច់គាត់គឺស្អាតហ្មងបងបងចាំមើលបងវីដេអូក្រោយខ្ញុំមានឱកាសខ្ញុំឲ្យគាត់ចូលមកបងបងនឹងដឹងឲ្យថាម៉ាក់ខ្ញុំគាត់ក្មេងហើយគាត់សាច់ចាំហ្មងហើយខ្ញុំញ៉ាំបាយញ៉ាំអីហើយនេះហើយខ្ញុំទៅកាហ្វេទៅកាហ្វេមួយពួកម៉ាក់ខ្ញុំនិយាយគ្នាលេងអីបញ្ហាជីវិតយើងឯងហើយខ្ញុំបានក៏មក chicken nugget ហ្នឹងហើយខ្ញុំញ៉ាំតែប៉ុណ្្នឹងហើយបងបងខ្ញុំផឹកកាហ្វេហើយខ្ញុំញ៉ាំតែហ្នឹងហើយនឹងបាយផឹកមិញហ្នឹងឯងដោយសារតែខ្ញុំត្រូវទៅដកថ្មិញម៉ោង3អញ្ចឹងវាពេលខ្ញុំដកថ្មិញហើយខ្ញុំត្រូវតញ៉ាំអីវាអត់កើតទេបងបងអញ្ចឹងនេះសកម្មភាពខ្ញុំមកដល់កន្លែងដកថ្មិញហើយហើយនេះមុនចូលទៅដកថ្មិញដូរកស៊ូនៅស្រស់ស្អាតដដែលដល់ពេលដកហើយស្បៃបណ្ដោយបងបងអើយអញ្ចឹងបានថ្ងៃនេះខ្ញុំចេញវីដេអូលឿនដោយសារតយើងអត់មានសកម្មភាពអីទៀតទេព្រោះខ្ញុំចប់ដកដកថ្មិញហ្នឹងហើយគឺខ្ញុំញ៉ាំអីលេងបានហើយហើយវីដេអូក៏មានតែប៉ុណ្្នឹងដែរអរគុណ។